ញខ្ញុំយកលេខសព្ទព័ត៌មានមកថ្មីដែលអ្នកស្រីកាលមុនមានអត់អត់ឲ្យលុយចោលដោយសារក៏មានលុយអញ្ចឹងសង្គមសម័យហ្នឹងឃើញទេបើបានលុយចោលតបាត់ហើយខ្ញុំជឿណាបងគ្នាខ្ញុំមិនបន្ទោសគេប៉ុន្តែបើថាមានលុយមានមាសនឹងខ្លួនអីចឹងណាខ្ញុំជឿថាចោលនឹងមិនត្រូវការតែ200,000 ដុល្លារទេនេះខ្ញុំឆ្ងល់បងប្អូនឆ្ងល់សែនឆ្ងល់មែនទែនចាញ់តាំងខ្លួនចាញ់ខ្លួនតាំងខ្លួនទៅជាអ្នកវិភាគស្អីរឿងគេនេះបាទគេប្តីគេស្លាប់បាត់បង់ជីវិតគេមានទុកជាតំនឹងមានទុកអីស្មើនឹងទុកបាត់បង់មនុស្សនៅក្នុងគ្រួសារនេះបាទមកតាំងខ្លួនស្អីធ្វើជាអ្នកវិភាគភ្លាវស្អីបាទសម័យឥឡូវស្អីបើមានលុយ200,000ក្នុងខ្លួនណាចោលមិនសម្លាប់ទេបាទខ្ញុំសួរអញ្ចឹងចាឯងមកវិភាគស្អីសម័យឥឡូវនេះហ៎អ្នកណាដែលទុកលុយ20-30,000នៅក្នុងខ្លួននេះបាទបានអ្នកទុកលុយនៅតែ 20-30,000 នៅក្នុងខ្លួនមានតែភ្លើមានទុកឲ្យចោលប្លន់អានេះចោលប្លន់គឺដោយសារតែគាត់អត់មានលុយក្នុងខ្លួនណាហើយមកឌីលគាត់ថាគាត់ក្រដែរអត់ត្រូវគេចាយភ្លាវខ្លាំងហ៎បាទហើយសិតតែប្រាប់ទៅសង្គមសុខខ្មែរយើងកុំឲ្យជឿអ្នកសាងរូបភាពបាទបើមានប៉ិតមែនអីចេះមួយចុះពីរបាទខ្ញុំចង់ប្រាប់ថាគេកំពុងមានទុកយើងមកជន់គេថែមបាទមកប្រតាំងខ្លួនជាអ្នកវិភាគស្អីគេអត់មានលុយក្នុងខ្លួនអីភ្លាវខ្លាំងហ៎អើយខ្ញុំឃើញហើយខ្ញុំឃើញតាំងយប់មិញឥឡូវចុះមកដល់ចង់មួយថ្ងៃទៅខ្ញុំគិតថាអីខ្ញុំអត់និយាយបកទៅខ្ញុំកែរឿងភ្លាវពេកតាំងខ្លួនជាអ្នកវិភាគស្អីហ៎ហើយនិយាយឡើងថាផ្ទះគាត់អត់មានកាមេរ៉ាទេអ្នកមានអីគេអត់មានកាមេរ៉ាអ្នកមានអ្នកមានអង្គរបាទពេលខ្លះទៅគឺជារឿងបាទចំណោទចិត្តឯកជនផ្ទះអ្នកខ្លះគេមានខ្លះគេអត់មានលេងផ្កើនច្រឹកអីចាំតែមានអង្គរ4 10 20នាក់ទេបាទហើយដូចនិយាយចឹងផ្ទះគាត់គឺជាផ្ទះបុរីណាផ្ទះបុរីទៅតែសាងសង់ថ្មីទៅតែចូលទៅពេលខ្លះកាមេរ៉ាពេលខ្លះអាស្អីអ៊ីនធឺណិតអីហត់តន់ចូលអស់ផងបាទបើគេមានទុកឲ្យយើងមកជន់គេទៅអីវាភ្លាវយល់ទេវាភ្លាវបាទសង្គមសម័យលើមនុស្សសម័យលើឆ្លាតណាស់គេអត់ងងដូចចៃឯងទេមកវិភាគរបៀបឲ្យគេជេរចឹងនេះបាទណាគ្មានណាគេភ្លើទុកលុយនៅក្នុងទាំង20 30 000ទេបើភ្លើទុកលុយ20 30 000ក្នុងទីហ្នឹងមានតែទុកឲ្យចោលប្លន់ហ្នឹងឯងបាទណាគាត់អត់ខុសទេបាទហើយគេមានទុកបាទគេមានទុកឲ្យយើងមកនិយាយចឹងអត់សមសោះហ្មងណាស្ដាប់ទៅហើយដូចភ្លាវខ្ញុំមួយបងសៃឡាកម្ពុជាអត់ដែរស្គាល់គ្នាសោះខ្ញុំនិយាយមែនណាបាទប៉ុន្តែខ្ញុំឃើញចឹងហើយខ្ញុំអាសោខ្ញុំអាណិតបាទក្នុងនាមខ្ញុំជាអ្នកលក់អនឡាញដូចគ្នាបាទខ្មែរដូចគ្នាហើយគេមួយថ្ងៃមើលទៅដូចជាអ្នកលក់អនឡាញដូចដែរបាទហើយមើលទៅនិយាយខ្មែរបានទៀតមិនដឹងថាខ្មែរថៃក៏យូរនេះបាទអត់មានការចែករំលែកអត់មានការអាណិតទេទៅបាយទៅយករឿងគេយកធ្វើប្រធានតបត topic លើកយកមកនិយាយស្អីសង្គមសុខខ្មែរអីណាតាំងខ្លួនឯងតោងគេល្បីបាទភ្លាវខ្លាំងណាចូលរួមរំលែកទុកគេបានត្រូវមកយកសាច់រឿងគេយកមកលើកជាប្រធានតបស្អីស្អីកុំឲ្យជឿខ្មែរអ្នកខ្លះសាងរូបភាពអីសាងរូបភាពមិនសាងរូបភាពគេមើលដឹងតាមមនុស្សសម័យលើអ្នកលក់អនឡាញខ្លះសាងរូបភាពមែនតែគាត់មួយហ្នឹងបងសេឡាកម្ពុជាខ្ញុំនិយាយត្រង់ណាបាទគេកលៀបលំដាប់គេប៉ិននេះគេម្ចាស់ប្រេនប៉ិននេះគេមានលុយធ្វើ concert បាទណាមកប្រេនរបស់គេ BA ឡើងពេញទឹកពេញដីប្រេនរបស់គេហ៊ានជួដល់អ៊ីងហ្វាមកថតសួរថាគេមិនក្រទេប៉ុន្តែមនុស្សសម័យឥឡូវខ្ញុំចង់និយាយថាអ្នកខ្លះមែនអត់មានលុយទុកក្នុងខ្លួនទេពេលខ្លះទៅដែលរស់ស៊ីដូចខ្ញុំបដិក្ដីខ្ញុំក៏មានប្រេនក្នុងដៃដែរចាយក៏រស់ស៊ីដែរចាយយកដែរពេលខ្លះទៅយើងបង់លុយនឹងទៅរោងចក្រអស់អស់ណាពេលខ្លះប៉ះចំថ្ងៃនឹងថ្ងៃយើងសយទៅយើងចាយលុយទៅរោងចក្រអស់ដូចគាត់និយាយចឹងថាឲ្យលុយទៅរោងចក្រអស់ហើយកំងបានថ្មីណែខ្ញុំហ្នឹងរស់ស៊ីមិនតន់ជោគជ័យដូចគាត់ផងតែថ្ងៃខ្លះខ្ញុំបង់ថ្លៃរោងចក្រអីបានមកពីប្រាំងអីខ្ទេចអស់ខ្ញុំអត់មានលុយក្នុងខ្លួនទេបាទអាមិនតដៀលគេក្រគេអីចឹងគេមិនក្រទេបាទគេមិនក្រទេតែវិឡាគេប៉ុណ្ណាណីគេមានលុយធ្វើ concert ផលិតផលគេល្បីចឹងមកបាទបើចាយឡាកម្ពុជាក្រគ្មានណាមានទេបាទយើងកុំតដៀលគេអញ្ចឹងណាហើយយើងកុំតវិភាគភ្លាវអញ្ចឹងបាទស្អីបើមានលុយ20ម៉ឺនឲ្យចោលវាមិនងាប់ទេអាគេកំពុងមានទុកបើចង់គេថែមគឺទៅវិញមកលើចឹងគេធ្វើតាំងខ្លួនធ្វើជាអ្នកវិភាគស្អីបណ្ដៅគេអ្នកនៅសក់ខ្មែរកុំឲ្យជឿតាមគេសាងភាពគេមិនល្ងងទេបាទអ្នកលក់អនឡាញណាគេសាងភាពគេមើលដឹងបាទតែរឿងចាយឡាកម្ពុជាមួយកំដៅអួតទេបាទគាត់ជួយអ្នកក្រមកណោផលិតផលគេល្បីចឹងងាប់គេទៅសាងភាពអីរឿងចាក់ស្ដែងបាទកើតឡើងក្នុងគ្រួសារគេកំពុងមានទុកឯងតាំងខ្លួនស្អីធ្វើដោយខ្លួនឯងអ្នកចេះបាទតាំងខ្លួនយល់ភ្លាវភ្លាវខ្លាំងចាយចាយភ្លាវបាទចាយភ្លាវភ្លាវ
ទាំងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់